ពាំងផ្ទះមានផ្លូវល្អត្រឹមថ្មីបាទគោស្មៅញ៉ាយអស់ដាក់ម៉ូទ័រអីបងដល់សុបទួយបាទនេះទ្រឿងបន្លាទឹមចប់បាទច្រើនមែនផ្លែដូងទុកដូងស្រាប់វិញបាទបាទគេផ្ទះគេណាអូពុកម៉ែបងប្អូនយើងបាទឥឡូវជួបខ្ញុំបាទនៅវីដេអូថ្មីមួយទៀតបាទគឺខ្ញុំមកផ្ដិតបាទនៅទស្សនភាពបាទនៅខាងភូមិតាពាំងក្រវ៉ាន់បាទនេះបាទខាងតាពាំងក្រវ៉ាន់ឃុំព្រៃមូលបាទស្រុកលីផ្អៀខេត្តកំពង់ឆ្នាំងបាទនេះផ្ទះបាទនេះភូមិបាទជិះមកយូរឃើញមួយបាទយូរឃើញមួយអញ្ចឹងទៅបាទនៅស្រុកស្រែក៏ពិតមែនពុកម៉ែបងប្អូនយើងតែបើមានផ្លូវកស៊ូបាទមានផ្លូវល្អប្រើប្រាស់ហើយបាទឃើញទេបាទនៅខាងកំពង់ឆ្នាំងគឺអញ្ចឹងបាទគឺមានផ្លូវល្អផ្លូវកស៊ូស្រួលបាទនេះផ្ទះទូចបាទនេះអូទំធូរផ្ទះថ្មីបាទនេះទំធ្វើបានប៉ុណ្ណេះឡើយទេបាទហើយអូមានទឹកដក់មានអីហើយបាទដោយសារមានភ្លៀងនៅនេះបាទមានទឹកដក់តាមវាស្រែបាទហើយគោមានសង្ឃឹមហើយបាទគោមានសង្ឃឹមបាទមានទឹកមាត់លេបហើយអញ្ចឹងណាបាទមានទឹកមាត់លេបហ្នឹងមិនព្រោះគោបាទខែនេះខែយើងក្តៅស្ងួតហួតហែងចេះគឺស្មៅអីងាប់អស់ហើយផ្ទះនេះអត់មានមនុស្សនៅទុកចោលនេះបាទទុកចោលបាទពីប្របាដែរពុកម៉ែបងប្អូនយើងបាទហើយក៏ចេញទៅរកស៊ីឆ្ងាយអស់ហើយទុកផ្ទះចោលអញ្ចឹងណាបាទទុកផ្ទះចោលខ្លះផ្ញើឲ្យគេជួយមើលឲ្យហើយខ្លះទៀតក៏គាត់បាទទៅចោលតែម្ដងអូនេះមានដងលូមួយបាទដងលូនេះខ្លះជាដងយូរហើយដឹងតែសម័យកាលណាទេបាទឲ្យតែប្រភេទដងលូchứដឹងតែយូរអត់ព្រោះសម័យយើងឥឡូវនេះគឺសឹងតែលែងជីកឯដងលូណាបាទគេជីកគេប្រើតែដងដៃគេប្រើតែដងដាក់ម៉ូទ័រអីទេដែលវាស្រួលប្រើបាទស្រួលប្រើប្រាស់ស្រុកស្រែចំការយើងគ្មានអីទេពុកម៉ែបងប្អូនមានតែចឹងបាទវាលស្រែវាលអត់មានស្រូវទេខែនេះបាទមានតែកច្រាំងបាទមានតែដីច្រាំងទេបាទតាមពិតអ្នកដែលធ្លាប់រស់នៅស្រុកស្រែចំការបានឃើញទៅគឺថាសង្ហេះសង្ហោចសំណោះបាទសំណោះអ្នកដែលធ្លាប់នៅស្រុកស្រែចំការហើយអ្នកធ្លាប់ឆ្លងកាត់បាទជីវិតកាលពីក្មេងបាទធ្វើស្រែចំការខ្វៀលគូខ្វៀលក្របីហ្នឹងគឺបាទឃើញទស្សនភាពបែបនេះគឺគាត់សំណោះសំណោកបាទនឹកស្រុកបាទនឹកភូមិនឹកមិត្តភ័ក្តិកាលនៅក្មេងបាទធ្លាប់ដើរខ្វៀលគូខ្វៀលក្របីជាមួយគ្នាធ្លាប់លេងឈូសបាទធ្លាប់លេងគប់វងធ្លាប់លេងផ្សេងជាមួយគ្នាច្រើនអនុស្សាវរីយ៍កាលពីក្មេងរាប់មិនអស់ទេពុកម៉ែបងប្អូនបាទអនុស្សាវរីយ៍របស់មនុស្សម្នាក់គឺថាច្រើនបាទឲ្យរាប់បាទគឺកត់10សភៅ10 20ក្បាលក៏អត់អស់ដែរព្រោះថាអនុស្សាវរីយ៍ខ្លះយើងមិនមានរឿងអ្វីដែលឲ្យយើងរឹតចងចាំបានយូរណាប៉ុន្តែអនុស្សាវរីយ៍ខ្លះទៀតវាធ្វើឲ្យដកដាមវាធ្វើឲ្យយើងចងចាំបាទมันអាចបំភ្លេចទេបាទឥឡូវចូលមកដល់ភូមិគេហើយបើមិញយើងមកដល់ចុងភូមិឥឡូវក៏ចូលមកដល់កណ្ដាលភូមិគេហើយខាងនោះក៏មានសត្វគោបាទអ្នកស្រុកនេះភាគច្រើនគឺគេចិញ្ចឹមគោបាទចិញ្ចឹមគោបើខាងស្រុកមួយទៀតនៅខាងបរិបូរខាងបល័យនោះគឺគេច្រើនគឺគេចិញ្ចឹមក្របីបាទខាងអ្នកស្រុកអាលីផ្អៀនេះគេច្រើនគឺគេចិញ្ចឹមគោនឹងឯងបាទ
ấy cô đã bà xì smile xì cô cứ xì smile này mình cô na từ ô cái này tên ông đó là sụp trục bà bà đào xóa chân ti trên cả pro bà tốp lụi van chập hôi và này van chập hôi tiệt bà ô mà đông đấy sự bộ cái lụi van chập hôi này này trường bà lai cái đầm bà lai nung bà cái đào có khóc là một tè bắt miếng mà nước nơi mấy ngắt chít bà một lại đồ ô cái lại đi ai chỉ cái tầm chọc bồn bạn đi tập ở toàn xa thế này bạn nơi lại thế bà ai tầm chọc rất mình và tầm chọc cầm thi rất mình như này bà và nè phải cô ấy và chào mình tên phải cô và nịp tè và dù ở khơi tè riêng sau khăm áo riêng dù tè sau khăm áo tè đôi chân nón riêng bảo tôi sau khăm áo rồi tè sau khăm áo và đồ lại đồ ăn sau miền Nam đồ tè lấy cái cặp chào là nịp tè cứ bường tè bò ràn nhát là cũng mai vốn nó tam phùm hay chật dương chất châu cho nam nè chất châu cho nam hay tam phùm xong ta bà miền mình mình đi ở chân tơ còn ta chất châu cho nam hay bà chỉ ở tam sọc tam phùm ngắt chân bà ngắt chỉ ngúng muốn bà đi tè bương nó sợ tè bò ra này bà sợ tè bương tè bò ra bà lại cho đó nè tàu chạp hôi bật vì bật khẳng này cái lụ chi ảnh mòn bạn này chi ảnh mòn đã sai ló nè chi ảnh mòn và nè tiệt mồ nó sàn bên tên xoài trên cái đập là xoài cái lái khác trên cái đập cái lái khác tầm ca cái lái khác lai thum mày bà ô tiền đi đào đồn sáo nữa nè tiền điệp có tục đào một tục bài tục đồn sáo nó điệp lại bà tập bèn của văn phum tập bèn của văn bà tập bèn của văn khum ở Primun sọc lì bị khai của vùng chân nàng bà này tiền tục đào chơi trắng tự chạm bên tên nhưng tôi đam chơi là một tiền nhưng sẽ đam bol làm vậy nhé short supply bol và này tiền tôi chỉ tới tiền tôi tiền thôm ở sầm khăn cứ tiền đại ruột nơi tam là tập hiệp tam chi bị bao nhiêu bà này chơi bà chơi chả ở linh chơi bà này ô này clown thui vọt tập bèn cầu văn bà này clown thui vọt tập bèn cầu văn bà này cái miền chỉ cả bơi bên ấy cái không tệ mà giang và cái đây sật nơ sật trương lại bà đam lộc nửa xoài lại xoài bên đàm bà đồn nơi phúng nơi đồn cái này lại cho thấy cô này chào bà đây cô và chào hỏi bà chập đam phật tè riêng vơ với nha bà thằng nó mấy khang trao mấy cái tè trao tè nhiều á bà này anh em mùi nãy như tây cái miếng cái lại đam bà xuân bà lại cái đam ta sọ đam gì cái sợi bà đam sợi đam từ cuốn năm ấy dân từ bà tiền đi tiền đại miền Nam chơi ra hơn cứ một lúc và cứ miền một lúc xuống và dựng xuống luôn nữa và
ហ្នឹងដែរភាគច្រើនផ្ទះនៅស្រុកនេះគឺគេធ្វើដំបូលគេតបហាតមកមុខជាងមកដើម្បីបានជាម្លប់សម្រាប់ឲ្យយើងដាក់របស់របរឬជ្រកកោនអញ្ចឹងទៅបាទនេះបាទអូនេះគេមានផ្លូវបេតុងមកខ្សែបាទគេផ្ទះគេមកភូមិនេះផ្ទះយើងធំដែរតាបាទធំជាងភូមិខាងក្រោយនោះបាទភូមិខាងក្រោយគឺផ្ទះទូចប៉ុន្តែក៏មិនធំទាំងអស់ដែរតូបលក់អីវ៉ាន់បាទលក់អីវ៉ាន់ចាក់ភួយបាទនេះសិតប្រភេទផ្ទះបុរាណនេះបាទផ្ទះកម្របាទគឺសឹងតែផុតអស់ហើយព្រោះដោយសារឥឡូវនេះគេមានធនធានទៅគេធ្វើផ្ទះបាទធំអស់ហើយសម្រាប់ផ្ទះទូចអញ្ចឹងគឺសឹងតែបាត់បង់អស់ហើយបាទនេះផ្កាបើដាំដើមផ្កាអញ្ចឹងគ្រប់មុខផ្ទះស្អាតខែចូលឆ្នាំនេះវាមើលទៅវាស្រស់វាប្លែកវាស្អាតបាទនេះគេដាំអញ្ចឹងអាផ្កាក្រហមមើលទៅស្អាតផ្ទះទូចឯប៉ុន្តែបរិស្ថានជុំវិញផ្ទះគាត់ស្អាតគាត់រៀបចំបានល្អបាទហើយបើនេះវិញបាទជាស្ញុលបាទសុកមកមុខពិបាករស់នៅបាទបាទហើយអូមានឡានធំមួយទុកចោលបាត់ក្បាលទៅណាបាទនេះបាត់ឃើញក្បាលឯងឃើញតែកតុយឡានបាទតូបលក់ដូរអូមែនទេអត់ឃើញលក់អីផងបាទនៅតែខាងក្នុងមានផ្ទះច្រើនទៀតប៉ុន្តែអត់មានផ្លូវចូលទៅបាទកន្លែងនេះគេត្រៀមធ្វើអីទេនេះធ្វើការ៉ាសសាំងហ្នឹងធ្វើអីហ្នឹងព្រោះកន្លែងនេះផ្លូវបបែកបាទនេះចំផ្លូវបបែកនេះបាទហើយនេះយើងមានផ្លូវមកពីនោះមួយហើយនឹងផ្លូវទៅកន្លែងនោះមួយអូផ្លូវនោះទៅគុកបាទទៅគុកខេត្តកំពង់ឆ្នាំងគឺគេដាក់នៅហ្នឹងបាទឥឡូវបន្តទៅមុខទៀតខ្ញុំផ្ដិតចែកជូនពុកម៉ែបងប្អូនយើងបន្តទៀតបាទកន្លែងតូបទៅវ៉ាន់ចាប់ហួយកំពុងតែជួបជុំគ្នាសប្បាយមែនតើបាទចិត្តចូលឆ្នាំចិត្តអីយ៉ាងទៅជួបជុំគ្នាដាក់ម៉ូតូអីហ្នឹងណាហ្នឹងហើយហើយផ្ទះនេះទុកចោលហើយបើអត់ជាងអស់អីអត់មាននៅទេអូនេះគេផ្សំដើមលៀបនោះចេញត្រួយឡើងក្រហមឆេះនោះផ្ទះទូចបាទមកដល់ខាងនេះបាទនេះសាគូពុកម៉ែបងប្អូននេះបាទគូកំពុងដើរញ៉ាំស្មៅមិនទៅហិតគូតគេអញ្ចឹងអូគូរញីរឈ្មោលកងាននេះកងានបាទកំពុងលេងទឹកអូនេះរោងស្រូវកន្លែងគេកិនស្រូវនេះបាទម៉ាស៊ីនស្រូវដើមត្នោតមកជ្រុំអញ្ចឹងទៅតាមពិតដើមត្នោតបើយើងអត់កាប់ល្អដែរតាយើងទុកវាអញ្ចឹងទៅបាទទុកបើកុំឲ្យកាប់វាទុកទៅវាបានផលប្រយោជន៍យើងបានស្លឹកបានផ្លែបានអីវាអញ្ចឹងណាបាទឥឡូវគឺផុតភូមិតាពាំងកវ៉ាន់ហើយបាទហើយខ្ញុំសូមបញ្ចប់វីដេអូទៅត្រឹមប៉ុណ្ណឹងបាទអរគុណ